ជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមករៀបរាប់អំពីការបុកសណ្តែកនិងសាច់គោបន្តិចដើម្បីឲ្យពុកម៉ែបងប្អូនបានទស្សនាបើកបាល់វីដេអូមកយើងមានបន្លែដូចជាម្ទេសជីក្រូចឆ្មាត្រសក់ស្ពៃបូកគោសណ្តែកនឹងជាណាព្រមទាំងប្រហុកសាច់គោនិងសណ្តែកដីដែលមានគ្រឿងផ្សំជាច្រើនទៀតមានអំបិលប៊ីចេងស្ករអីជាដើមចឹងហើយបន្ទាប់មកទៀតខ្ញុំបានដាក់ខ្ទះកម្ដៅនឹងលើចង្ក្រានព្រមទាំងដាក់ខ្លាញ់ដើម្បីចៀនសាច់គោឲ្យមានស្រពាប់បន្តិចដើម្បីឲ្យវាមានរសជាតិកាន់តែឆ្ងាញ់ខ្ញុំឲ្យពុកម៉ែបងប្អូនជៀនឆ្អិនពេកគឺយើងជៀនធម្មតាជៀនបន្តិចបន្តិចបានហើយហើយយើងស្រង់ដាក់ចានក្រោយពីជៀនហើយសាច់គោនេះគឺយើងយកមកហាន់ជាចំណិតចំណិតតូចតូចដើម្បីយកទៅបុកលាយជាមួយនឹងបន្លែរបស់យើងហើយសាច់គោនេះដែរពុកម៉ែបងប្អូនឃើញទេមានពណ៌ក្រហមតូចតូចនៅកណ្ដាលគឺយើងអត់អាចជៀនឲ្យឆ្អិនទេបើជៀនឲ្យឆ្អិននឹងវាមិនធ្វើឲ្យរសជាតិវាឆ្ងាញ់ទេវាធ្វើឲ្យមានក្លិនសាច់គោដូច្នេះយើងជៀនមុំដូចអញ្ចេះអញ្ចឹងគឺមានរសជាតិអែមណាស់ពុកម៉ែបងប្អូនហើយយើងហាន់មកចំណិតចំណិតអញ្ចឹងមកច្រើនគឺហាន់នឹងគឺហាន់ទៅតឹងសាច់គោមិនហាន់បណ្ដោយទេពុកម៉ែបងប្អូនហើយបន្ទាប់មកទៀតយើងហាន់បន្លែរបស់យើងដែលបានរៀបចំដូចអំបាញ់មិញហ្នឹងសណ្តែកយើងត្រូវហាន់ជាកង់បែបហ្នឹងរីឯត្រសក់យើងត្រូវពុះវាជាចំណិតវែងវែងបែបហ្នឹងបន្ទាប់មកយើងបុកខ្ទឹមយើងបុកខ្ទឹមឲ្យម៉ត់ហើយខ្ទឹមយើងនឹងដាក់សណ្តែកឬក៏គ្រឿងផ្សំផ្សេងផ្សេងទៀតយើងដាក់ម្ទេសហើយយើងបុកវាឲ្យម៉ត ទៅមកយើងដាក់សណ្តែកហើយយើងបុកវាញុំញុំឲ្យម៉ត់ល្មមកុំឲ្យម៉ត់ខៃពេកពុកម៉ែបងប្អូនបុកឲ្យទក់ទក់បានហើយយើងដាក់ប៊ីចេងយើងដាក់ស្ករត្នោតយើងដាក់ប្រហុកហើយយើងច្របាច់ក្រូចឆ្មាជាមួយបន្ទាប់មកយើងដាក់សាច់គោហើយយើងចាប់ផ្ដើមបុកវាញុំញុំដើម្បីឲ្យវាចូលសព្វជាតិគឺយើងបុកបែបហ្នឹងគោចុះគោឡើងត្រឡប់ដើម្បីឲ្យវាគូជាតិចូលគ្នាបន្ទាប់មកយើងដាក់ជីដែលយើងបានផ្សំជាមួយគ្នាដូចជាជីម្លូជីរណាអីជាដើមក្រោយពីបុកហើយយើងក៏បានរៀបចំបន្លែនិងដួសដាក់ថាសយើងជាដើមក្រោយមកយើងដាក់សណ្តែកដីនិងចាប់ផ្ដើមសម្ពោធបើកជាផ្លូវការ
รียบสู้บงไม้บงโอนมาเจอเนี่ยเนี่ย enjoy ต่างออกเรียดี you girl ใส่แกเนี่ยนี่ฮะอย่าบุกใส่โกมาลองจมูกสดายจ้ะมีนเครื่องประกอบจิจราเนี่ยดูจิมเตะตะซอสไปบุกโกยจะดำนี่มีนแต่งเนี่ยกรุชมาบอก enjoy ต่างออกเรียมาสามือติดมือสนอมบอกเก้นี่สะมือใส่กูมันเก้นี่ดิแอมใส่กูมั้งสะได้สะให้สนอมที่นึงแอมไหมพอช่วยจู้ดักคุยชมามวยYou do?